ខ្ញុំចាំចន់ទៅឲ្យទូសាប់មានជាប់ Wi-Fi អីមានទេណាចាំ Wi-Fi ចេះគេសារគ្រប់ចាំទៅ Wi-Fi ចេះតែ Wi-Fi ចេះតែមកតែតែវៃបានទេ